សូមស្វាគមន៍សម្រាប់មគ្គសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកនៅ conversation part 1មួយទៀតឯងតាក់ទងជាមួយនឹង how to make conversation about religion ចឹងមានន័យថា how to make conversation about religion ដែលការសន្ទនាទី1នេះមានន័យថារបៀបបង្កើតការសន្ទនាអំពីសាសនារបៀបបង្កើតការសន្ទនាអំពីសាសនានេះគឺខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចេះប្រើប្រាស់នៅសំណួរហើយនឹងចេះប្រើប្រាស់នៅសំណួរដើម្បីសួរហើយនឹងឆ្លើយតាក់ទងជាមួយនឹងការជជែកគ្នាអំពីរឿងសាសនាប៉ុន្តែមុននឹងចូលទៅដល់ការសិក្សានេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាជួយចុច Subscribe ទៅដល់ Channel របស់ខ្ញុំបាទផងដើម្បីងាយស្រួលដល់បងប្អូននៅពេលដែលខ្ញុំបង្ហោះនៅវីដេអូថ្មីថ្មីក្រោយក្រោយទៀតមានន័យថាវីដេអូខ្ញុំបាននឹងទៅដល់channel នឹងទៅដល់ channel របស់បងប្អូនទាំងអស់គ្នាបានយ៉ាងងាយស្រួលតោះឥឡូវនេះយើងនាំគ្នាសិក្សាទាំងអស់គ្នាទៅលើការសន្ទនានេះអេWhere are you from? Where are you from? យើងប្រែថាតើអ្នកមកពីណា?អញ្ចឹង Where are you from? តើអ្នកមកពីណា? B I am from Cambodia. I am from Cambodia. ខ្ញុំមកពីប្រទេសកម្ពុជា. A What is your nationality?យើងមើលពាក្យ nationality nationality យើងប្រែមកថាសញ្ជាតិអញ្ចឹង what is your nationality តើអ្នកមានសញ្ជាតិអីដែរB I am Cambodian Cambodian យើងមើលពាក្យ Cambodian បើសិនជាអត់មាន n មានតែ Cambodia យើងប្រែថាប្រទេសកម្ពុជាប៉ុន្តែបើសិនជា Cambodian ចេះដែលមាន n នៅខាងក្រោយមានន័យថា Cambodian យើងប្រែថាជនជាតិកម្ពុជាណា I am Cambodian ខ្ញុំគឺជាជនជាតិកម្ពុជា What religion do you follow religion យើងប្រែមកថាសាសនាបងប្អូនណា follow នឹងមានន័យថាគោរពឬក៏កាន់អូខេអញ្ចឹងមានន័យថាគោរពតាមឬក៏កាន់ណាអញ្ចឹង what religion do you follow តើអ្នកកាន់សាសនាអ្វីដែរ B I am follows Buddhism Christianity Islam អញ្ចឹងបងប្អូនយើងមើលពាក្យ follow យើងបានប្រែរួចហើយគឺមានន័យថាកាន់ឬក៏គោរពសាសនាអញ្ចឹងយើងមើលពាក្យ Buddhism យា Buddhism នឹងមានន័យថាប្រសិនបើយើងកាន់សាសនាព្រះពុទ្ធមានន័យថា Buddhism សាសនាព្រះពុទ្ធណា Christianity នេះមានន័យថាសាសនាគ្រឹះ Islam មានន័យថាជាសាសនា Islam អញ្ចឹងប្រសិនបើបងប្អូនកាន់សាសនាព្រះពុទ្ធគឺបងប្អូនយកពាក្យថា Buddhismប៉ុន្តែបងប្អូនកាន់សាសនាអ៊ីស្លាមកាន់សាសនាគ្រឹះវិញគឺបងប្អូនអាចយកពាក្យ Christianity ប៉ុន្តែបងប្អូនកាន់សាសនាអ៊ីស្លាមគឺបងប្អូនអាចយកពាក្យ Islam យ៉ាអញ្ចឹង I follow ចំណែកខ្ញុំវិញគឺកាន់សាសនាព្រះពុទ្ធអញ្ចឹងខ្ញុំដាក់ថា I follow Buddhism មានន័យថាខ្ញុំកាន់សាសនាព្រះពុទ្ធបងប្អូនទាំងអស់គ្នាប្រសិនបើយើងយកពាក្យ Buddhism ហើយ Christianity ហើយនិង Islam នេះយើងមិនបាច់ដាក់មកទេណាតោះឥឡូវយើងមើលបន្តទៀត A What religion do your parents follow? ជា What religion មានន័យថាតើសាសនាអីណា Do your parents follow នេះគោរពតាមឬក៏ធ្វើតាមអញ្ចឹង What religion do your parents followតើឪពុកម្ដាយរបស់អ្នកនឹងកាន់សាសនាអីដែរB My parents follow Buddhism
My parents follow Buddhism. ឪពុកម្ដាយរបស់ខ្ញុំគឺកាន់សាសនាព្រះពុទ្ធ A. How many religion are there in Cambodia? How many religion are there in Cambodia? មានតើមានសាសនាចំនួនប៉ុន្មាននៅក្នុងប្រទេសកម្ពុជាអញ្ចឹងគេចង់ដឹងថាតើនៅក្នុងប្រទេសកម្ពុជាយើងមានសាសនាចំនួនប៉ុន្មានអូខេ B. There are three religions in Cambodia. There are three religions in Cambodia. អញ្ចឹងពាក្យ there យើងប្រែថាមាន religion សាសនាអូខេដូចជាពាក្យ there are three religion in Cambodia មានសាសនាចំនួន3នៅក្នុងប្រទេសកម្ពុជាអូខេលើនេះការសន្ទនាភាគ1ក៏បានឈានចូលមកដល់ទីបញ្ចប់ហើយនឹងមានការសន្ទនាតាក់ទងជាមួយសាសនានៅភាគទី2ទៀតប៉ុន្តែបងប្អូនទាំងអស់គ្នាដើម្បីងាយស្រួលនៅក្នុងការទទួលយកនៅវីដេអូភាគ2សូមបងប្អូនជួយចុច Subscribe ទៅដល់ Channel ខ្ញុំបាទទៅនៅពេលដែលខ្ញុំបង្ហោះវីដេអូភាគ2លើក្រោយគឺបងប្អូនអាចនឹងទទួលយកបានយ៉ាងងាយស្រួលអូខេ